រឿងបួននេះបារោះតែងតែរំពឹងអ្នកប្រាប់គេដោយត្រង់ខាងក្រោមនេះយើងនឹងបង្ហាញអ្នកពីរឿងទាំង4ដែលមនុស្សប្រុសចង់ឲ្យអ្នកបង្ហាញគេតាមត្រង់ទី1នៅពេលដែលអ្នកកើតមានបញ្ហាស្មុគស្មាញអ្នកគួរតែនិយាយចេញមកដោយមិនគួរលាក់ក្នុងចិត្តនោះទេហើយធ្វើមុខមិនរីកឲ្យបារោះទីនោះទេព្រោះអាចធ្វើឲ្យគេគិតថាមានបញ្ហាមកពីគេតែអ្នកមិនសប្បាយចិត្តបែបនេះដូច្នេះអ្នកគួរតែនិយាយឲ្យត្រង់ទើបមិនធ្វើឲ្យគេគិតប្រេះផ្ដាសទី2អ្នកគួរតែនិយាយផែនការរបស់អ្នកចេញមកប្រាប់គេឲ្យដឹងដាក់ឲ្យគេស្គាល់អ្នកឲ្យច្បាស់ទើបមិនមានបញ្ហានៅពេលក្រោយទី3នៅពេលដែលអ្នកចង់បានកដោអ្វីអ្នកគួរតែនិយាយចេញមកប៉ុន្តែមិនគួរនិយាយត្រង់ត្រង់ឡើយដែលអ្នកគួរតែនិយាយដើម្បីឆិតទើបអាចធ្វើឲ្យបារោះដឹងថាអ្នកចង់បានអ្វីដូច្នេះនៅពេលដែលគេទិញឲ្យអ្នកអ្នកនឹងអាចពេញចិត្តខ្លាំងហើយមិនធ្វើមុខមិនរីកនោះទេទី4បើអ្នកចង់ទៅញ៉ាំអីនៅកន្លែងណាអ្នកគួរតែនិយាយចេញមកតាមត្រង់ដោយមិនគួរឲ្យទីទៅទីមកនាំតែខាត់ពេលអត់ប្រយោជន៍នោះទេនៅពេលដែលអ្នកអាចនិយាយរឿងទាំង4ខាងលើនេះតាមត្រង់នោះមនោសញ្ចេតនាអ្នកនឹងល្អជាមិនខានឡើយ